Srok Samlot Samlot kich srok muay robos khaet Battambang min prom patul chop nang khaet trat robos pratey thai chalah srok piel veng khaet posat nang khaet pailen Samlot thlop min pravat chu chot pram khrong chnam 1967 nu kich ka bah bau robos pichik kasakor prachang nang ka chap bangkhom ai luk sroy chun rot nai damlai thau ទៀបជាងតម្លៃទីផ្សារ3ដងកំហិតដោយអាជ្ញាធរសម័យសង្គមរាជនិយមដែលមានលោកសេនាប្រមុខលន់ណុលជានាយករដ្ឋមន្ត្រីដំណើររឿងនៃចលនាបះបោនោះគឺបណ្ដាលមកពីហេតុប្រតិកម្មការខ្នីដរសើបមួយកងទ័ពវៀតកុងបានជ្រៀតចូលក្នុងទឹកដីកម្ពុជាចំនួននោះនិងអាចទិញអង្គការពីប្រជាកសិករខ្មែរដោយតម្លៃខ្ពស់ ដែលជាហេតុនាំឲ្យកសិករខ្មែរមិនចង់លក់ស្រូវជូនរដ្ឋាភិបាលរបស់ខ្លួនទី2គឺរាជការមានការខាត់បង់លុយជាច្រើនព្រោះលែងសូវមានអង្គការនាំចេញពង្រីកសេដ្ឋកិច្ចទើបបញ្ជាឲ្យកងកម្លាំងបង្ខំទិញស្រូវតម្លៃទាបពីខេត្តបាត់ដំបងទី3គឺចលនាខ្មែរកុម្មុយនីសបានឆ្លៀតប្រើកំហឹងរបស់ប្រជាកសិករពង្រីកសភាពការបង្កការបះបោរឲ្យកាន់តែខ្លាំង នឹងប្រឆាំងរាជការការខកចិត្តលើតម្លៃអង្គរផងការខឹងសម្បាឬការដាក់កំហិតបង្ខិតបង្ខំពីរាជការផងនឹងមានការជំរុញពីចលនាកុម្មុយនីសផងប្រជាកសិករនៅស្រុកសំឡូតប្រមាណ 200 នាក់បានចេញលើបដាធ្វើបាតកម្មប្រឆាំងរដ្ឋាភិបាលនៅថ្ងៃទី 2 ខែមេសាឆ្នាំ 1967 ប្រមុខរដ្ឋសម្ដេចព្រះនរោត្តមសីហនុ បានចាប់ប្រកាន់បញ្ញវន្តហ៊ូនឹមហ៊ូយុននិងខៀវសុផនថាជាអ្នកបង្កើតព្រឹត្តិការណ៍និងគម្រាមចាប់ខ្លួនហើយប្រគល់ទៅតុលាការសឹកនេះជាហេតុធ្វើឲ្យអ្នកទាំងបីរត់ចូលព្រៃការបង្ក្រាបរបស់រាជរដ្ឋាភិបាលរបស់នាយករដ្ឋមន្ត្រីលន់ណុលបង្កឲ្យមានការតដៃ វិតបហើយទីបំផុតបាតកោ1000អ្នកត្រូវបានសម្លាប់និងចំនួន4000អ្នកបានរត់ចូលព្រៃមកដល់ថ្ងៃ17មេសាឆ្នាំ1968ខ្មែរក្រហមបានវាយចូលទីតាំងរដ្ឋាភិបាលនៅស្រុកបាត់ណន់ហើយចាប់ពីពេលនោះហើយដែលខ្មែរក្រហមបានប្រកាសថ្ងៃបង្កើតកងទ័ពបដិវត្តន៍របស់ពួកគេ រឿងតូចរីកកើតជាធំទឹកដីសំឡូតត្រូវបានខ្លាយជាទីតាំងបង្កើតចលនាបដិវត្តន៍ដែលវាវត្តចេញពីតម្លៃទីផ្សារកសិកម្មសោះខ្មែរក្រហមបានបន្តប្រើប្រាស់តំបន់ស្រុកសំឡូតរៀងរហូតមកនិងត្រូវបានបញ្ចប់ទៅវិញដោយសមាហរណកម្មតាមរយៈនយោបាយឈ្នះឈ្នះរបស់សម្តេចលោកហ៊ុនសែនបច្ចុប្បន្ន ស្រុកសំឡូតបានប្រែមកបាត់ថ្មីបង្កើនដីកសិកម្មដាំដំណាំបន្លែនិងផ្លែឈើនិងកំពុងចងក្រងមកកាត់សហគមន៍កសិកម្មដើម្បីរួមអភិវឌ្ឍសេដ្ឋកិច្ចជាតិ